But I get some car and go by cheat ban procat that be named and trade consume half day minute dial ban yok land rot. Third but slack and up appreciation Campuchian and some right when June some long runny. Third can I come out to catch a rip chum cab or chat coach or boy or chat with Tenaga Tam Ploach Bab. Some comes will look the chat oil, protein sataban rot and awkward chat with Tenaga Tang Run cannot dial mean land or a bock consume cappy cheat. Uncle people load a key page down the Manton Kun chat with Tenaga. ការសម្ដែងដាក់ពីនៃដល់មន្ត្រីក្រសួងមហាផ្ទៃដែលយកឡានរដ្ឋទៅបិទស្លាកគណៈបកកណ្ដាលអំណាចនេះត្រូវបានអគ្គស្នងការនគរបាលជាតិអអាងថាគឺក្រោយពីមានការផ្សព្វផ្សាយក្នុងបណ្ដាញសង្គមនិងសារព័ត៌មានខ្លះនៅពេលថ្មីៗនេះអំពីករណីរថយន្តពាក់ស្លាកលេខ នៅនគរបាលមានបិទស្លាកគណៈបកប្រជាជនកម្ពុជាដោយសារមានការចង្អុលណែនាំពីមន្ត្រីពីរដ្ឋមន្ត្រីក្រសួមហាផ្ទៃលោក សខេងឲ្យស្រាវជ្រាវនិងចាត់វិធានការ អាស៊ីសេរីនៅបន្តអាចសុំការបញ្ជាក់បន្ថែមពីមន្ត្រីនាំពាក្យកោជបលោកហងពុធាបានដែរនៅថ្ងៃទី 13 ខែកក្កដាដោយសារមិនលើកទូរស័ព្ទប្រធានអង្គការ Netflix លោកសំគុណធីមីស្វាគមន៍ចំពោះចំណាត់ការរបស់ក្រសួងមហាផ្ទៃមន្ត្រីក្រមអាវ៉ាត់ដែលប្រព្រឹត្តអំពើខុសច្បាប់ខណៈដែលសង្គមស៊ីវិលសង្កេតឃេញថារាល់ការយកឡានរដ្ឋឲ្យទៅហែគណៈបកកណ្ដាលអំណាចកាលពីអាណត្តិមុនៗកន្លងទៅ នៅក្នុងយុទ្ធនាការឃោសនារោគសម្លេងឆ្នោតចាប់ពីថ្ងៃទី 7 ខែកក្កដាមកអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បានចែករំលែកតៗគ្នាពីសកម្មភាពរបស់អ្នកគាំទ្រគណៈបកកណ្ដាលអំណាចបានយកធនធានរបស់រដ្ឋទៅបម្រើការឃោសនាឲ្យគណៈបកកណ្ដាលអំណាចក្នុងនោះមានទាំងឡានរបស់ក្រសួងការពារជាតិឡានពន្លត់អគ្គីភ័យជាដើមមន្ត្រីប៉ូលីសអាជ្ញាធរនៃរបបលោកហ៊ុនសែនមិនត្រឹមតែប្រើប្រាស់រថយន្តនោះទេប៉ុន្តែប្រើប្រាស់ទូនាទីដើម្បីតែឃោសនាឲ្យគណៈបកប្រជាជនកម្ពុជាទៀតផង អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ លោកហ៊ីងប៊ុនហៀងអគ្គបញ្ជាមេបញ្ជាការរងនៃទីបញ្ជាការដ្ឋាន ហើយជានាយកស្ដីទីសេនាធិការចម្រុះនៃបញ្ជាការដ្ឋានស្ដីទីកងទ័ពជើងគោកជាដើមអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិអំពាវនាវឲ្យម្ចាស់ជំនួយដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនរឿងរំលោភគោលការណ៍បោះឆ្នោតដោយសារតែប្រើប្រាស់នៅមន្ត្រីជាន់ខ្ពស់ក្នុងជួរនគរបាលជាតិនិងកងខេមរភូមិន្ទចុះឃោសនារោគសម្លេងឆ្នោតឲ្យបកកណ្ដាលអំណាចផង សារៈសំខាន់នៃការប្រកួតប្រជែងបោះឆ្នោត ផលិតដោយខំហ្វ្រែលបាទលោកនាងជាទីមេត្រី 19 ឆ្នាំមុនគឺនៅថ្ងៃទី 13 ខែកក្កដាឆ្នាំ 1999 នេតការីរបាំព្រះរាជទ្រព្យដ៏ល្បីល្បាញមួយរូបគឺអ្នកស្រីពិសិដ្ឋពីលីកាបានស្លាប់បាត់បង់ជីវិតបន្ទាប់ពីឃាតករបាញ់សម្លាប់ទៅលើអ្នកស្រីចំនួន 3 គ្រាប់នៅគ្រាដែលអ្នកស្រីកំពុងចូលហាងលក់កង់មួយនៅក្បែរផ្សារអូរឫស្សីក្រុងភ្នំពេញ តើរឿងរ៉ាវនោះមានដំណើរដើមតូចយ៉ាងណាសូមលោកអ្នកនាងរងចាំទស្សនាសេចក្ដីរាយការណ៍លម្អិតអំពីរឿងនេះរបស់លោកជុនច័ន្ទវឌ្ឍនៅពេលបន្តិចទៀតបាទលោកអ្នកនាងជាទីមេត្រីនៅអំឡុងពេលឃោសនាបោះឆ្នោតនេះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook កាន់តែច្រើនបាននាំគ្នាបង្ហោះនិងចែកសាររំលែកដែលសម្ដែងការមិនពេញចិត្តទៅនឹងការបោះឆ្នោតនៅថ្ងៃទី 29 ខែកក្កដាហាក់មិនខ្លាចអាជ្ញាធរនៃរបបលោកហ៊ុនសែនចាត់វិធានការផ្លូវច្បាប់នោះទេ Facebook ឈ្មោះ Cambodia Election សរសេរថាសូមរក្សាម្រាមដៃឲ្យស្អាតនៅថ្ងៃទី 29 ខែកក្កដាខាងមុខហើយបន្ថែមទៀតថាការប្រឡាក់ទឹកដៃទឹកខ្មៅនោះដូចជាការប្រឡាក់ឈាមអញ្ចឹងដែរក្រៅពីសារនេះក៏មានការដាក់រូបមនុស្សជាច្រើនលើចង្អុលដៃដែលជាសញ្ញាមិនទៅចូលរួមការបោះឆ្នោត ពលរដ្ឋបានបង្ហោះរូបមនុស្សដែលជាសញ្ញាមិនចូលរួមការបោះឆ្នោត Facebook របស់ខ្លួនឲ្យដឹងនៅថ្ងៃទី អ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រធ្លាប់ប្រមានម្ដងហើយម្ដងទៀតថាក្រសួងមហាផ្ទៃនឹងប្តឹងអ្នកឃោសនាមិនអោយពលរដ្ឋរបស់ឆ្នោតទៅតុលាការដើម្បីរឹបអូសទ្រព្យសម្បត្តិជនទាំងនោះលោកថាមូលហេតុដែលប្តឹងរឹបអូសទ្រព្យសម្បត្តិបែបនេះព្រោះក្រមអ្នកធ្វើសកម្មភាពនេះគឺកំពុងនៅក្រៅប្រទេសមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់នៃអង្គការ Conference លោកកនសវាងលើកឡើងថាការអំពាវនាវដោយការបង្ហោះសារនៅក្នុង Facebook គឺគ្រាន់តែជាការបញ្ចេញមតិរបស់ប្រជាពលរដ្ឋ មានតែមានសិទ្ធិហើយចេះតែបោះទេគឺយើងត្រូវពិចារណារហេតុផល របស់បងប្អូនដែលប្រាថ្នាបោះបើសំឡេងឆ្នោតនេះការបោះឆ្នោតនេះមានប្រយោជន៍ចំពោះបងប្អូនបងប្អូនអាចបោះបានតែបើមានប្រយោជន៍ឬក៏មានចិត្តទីស្រឡាញ់មានចិត្តទីគោរពរបស់បងប្អូនបងប្អូនមានអាចបោះក៏បានដែរគឺទុកម្រាមដៃយើង ឲ្យស្អាតស្អំក៏ជាការស្រេចដូច្នេះសិទ្ធិបោះឆ្នោតឬមិនបោះឆ្នោតនោះលើបុគ្គលម្នាក់ម្នាក់ដូច្នេះតាមនាមខ្ញុំជាខ្មែរមួយរូបនៅបរទេសខ្ញុំសូមរំលឹកនិងដាស់សតិស្មារតីដល់បងប្អូនទាំងអស់នៅពេលបោះឆ្នោតខាងមុខនេះ បើសិនបងប្អូនយល់ថាការបោះឆ្នោតនេះជាវិបត្តិជាគ្រោះថ្នាក់ការរស់នៅរបស់បងប្អូនអានឹងបងប្អូនសម្រេចចិត្តទៅចោះតែបើសិនណាជាបងប្អូនយល់ថាការបោះឆ្នោតខាងមុខនេះជាវិបត្តិជាគ្រោះថ្នាក់ការរស់នៅរបស់បងប្អូនបងប្អូនមានគួរទៅបោះជាការល្អហើយមួយទៀត អ្នកមានអំណាចកុំទៅធ្វើបាបកុំទៅរំលោភសិទ្ធិខ្ញុំសូមអង្វរកុំរំលោភសិទ្ធិបងប្អូនប្រជាពលរដ្ឋប្រុសស្រីដែលគិតមានទៅបោះឆ្នោតទុកដូចជាឧទាហរណ៍ខ្លីទៅចុះងាយបំផុតមហូបអាហារដែលបងប្អូនមានចូលចិត្តទទួលទានណាកុំបង្ខំគិតឲ្យទទួលទាន ពីព្រោះជួនកាលគិតដឹងថាមហូបអាហារនេះបើកាលណាគិតទទួលទានទៅហើយវាតែងតែមិនស្រួលក្នុងរូបរាងកាយរបស់គាត់ដូច្នេះកុំបង្ខំគិតឲ្យគិតមានសិទ្ធិបងប្អូនកុំខ្លាចគេខ្លាំងពេកយើងគោរពសិទ្ធិរបស់យើងអានឹងបានសេចក្ដីល្អបើយើងមានគោរពសិទ្ធិយើងទៅឲ្យនរណាមកគោរពជំនួសយើង បាទទីបញ្ចប់សូមអរជ័យក្តីសម្រាប់ ឋិតនៅសង្កាត់គីឡូម៉ែត្រលេខ 6 ខណ្ឌរសីកែវរាជធានីភ្នំពេញហើយនៅថ្ងៃទី 13 ខែកក្កដានេះស lực channel tiếng nô rùa miền chấm đôn sở rộp vào màn đập liên pram sen lực cô cho bò chấm này thay vì cả ở chiang pi liên pram bôi sen đô la Mỹ đại khăn môi sen lực miền đầm lấy vào màn pram buôn rồi riêng khả nạn nè miền nè chấm môi nè bò channel không bị chi bò channel miền chấm đôn chiang pram bay liên bay sen nè phần nọ cô cho bò bên trẻ thay sẽ đây chun nằm đang rập bọc luôn vàng du mùi thằng ngày cảnh la rứ sam pram bôi máu môn thằng ngày bò channel sen lực channel pram tiếng sam pram pra praเอาแก่บอชนอตหนึ่งเติร์กบรรจุนตลอดการระยะไหลบอชนอตในตู้เตียงมาพายบุญมาพายปรามแขกกรงมาพายปรามเหมือนโดนได้มีจำนวนสรบจุดปีเมินใบปอนการระยะไหลสหกรณ์อันตรายเชื้อริกลทากาบอชนอตในกัมพูชีในทางไอทีมาพายประมวลแขกกระดาษจิกาบอชนอตคล้ายๆโดยซาใต้คณะปะประชังทมเชียงเกณฑ์ในกัมพูชีเติร์กบานรมเรียจำในเสรีเพียบระบบบัวรอดหนึ่งสาปอร์เมียนเติร์กบานรัฐบัตรบางมนตรีจอนขบวนในระบบกรองพนมเปญบางจุ่มรอยไอเมียนกาเสือบังเกตมนตรีจอนขบวนขนองชั่วระบบหลกฮุนเซนได้รัฐบาลต่างหลายนะได้บางประพฤติอำเภอปกระลุยและไปจัดการตามในเตวิธีฉบับการเลือกหลังนี้ในบรรดาปีตุรตัวอาเจซราหนึ่งตุรตัวมารอยมวยอิสบันรอคืนท้าหลกกงวิบลอาแกนยุกทานปนดาเมียนกรมหุนได้เมียนดำไหลรอบเลี้ยนดอลลาร์สหรัฐอเมริกหนึ่งเมียนจอบเปะปอนจุบวยหนึ่งกรมหุนรอกซี่เลี้ยงลุยกับขวานในออสเตรเลียแนนองเปียกนักปะประชาชนกัมพูชีลูกสกอิสานบานปรับอาซิสไรตามตุรซับสนาอิตุรตัวอัลเจซราหนึ่งตุรตัวมารอยมวยอิสหการหนึ่งสมัติกัมพูชีดำใบดับพอต่างบัดแถมดำใบบักกาเสือบังเกตเลือกปัญหานี้โฆษณาจะตุกตัวน้องเมียนไอคิซาจะบาล้อนั่งส่งเอาดังดอลองเพียบช่างตัวพวกอร่อยเต๋อนั่งเวจีการออดับไปสมัติกัจระบบองเพียบช่างตัวพวกอร่อยลูกบักกาเสือบังเกตนะยืมบัตรกรรมยืมเนี่ยได้ประกาศอำเภอไว้เขาฉบับที่โฆษณาจะเมียนแต่ไหลกอจะบาล้อเมียนไอจะสายทำไรจะมีโยธาสำนักจะโจรสายก่อนบัตรกรรมยืมมันเลยเขาเจมามันคือทายยืมยี่จะรู้ไหมจะตู้เตยได้มันจำได้ตื่นหรือบุกลนามวยที่การปิดท้ายที่ดับปีแขกกระดาษตุรตูบอร์เตอาเจซราหนึ่งตุรตูมารอยมวยอิสบันรอคืนท้าหลกกงวิบลได้เมียนประคายติเชื่องมาปอนดอลลาร์ขนมบุกแห่นุเมียนกรมหุนมวยจำนวนขนมที่กรงเมลเบิร์นดำไล่รอบเลี้ยนดอลลาร์สหรัฐอเมริกลูกกงวิบลปฏิเสธปรับตุรตูอาเจซราท้าลบมันเมียนการจอบเปะปอนแต่หนึ่งกรมหุนแต่หนุกเตะประตูใบจีเมียนไอคิซาบังหายถ่านลบปัจจีเมียนจอบเปะปอนหนึ่งกรมหุนเมียนดำไล่รอบเลี้ยนดอลลาร์อเมริกดาวอาซิสไรบามชีเยี่ยมสมการบ่มพลื้ตามตุรสับมาดองให้มาดองเตี้ยปีลูกเอาเมียนเตียงประเทศอังกฤษประชังอำเภอปกระลุยได้ปัจจัยโลกบาลบัตรศัพท์ทวินในเป็นดบันลื้อในอเมริกาปอร์เมียนอาซิสไรบังฮันชมัวบาลูนันเองเช่นที่เมตรัยเชื่อบันทอแต่เทียนิสมโลกในเนียงเตสนาสำรองปอร์เมียนสำคัญประจำสัปดาห์ได้เรียบเรียงหลังโดยลูกชิดจำนานโดยต่อเติมสุดท้ายโลกนันเองเช่นที่เมตรัยประตักการสำคัญประจำสัปดาห์นี้รูเมียนสิ่งใดประกาศปอร์เมียนระบบองค์การคณะกรรมการในฉบับอันตรายเจียด ICJ เช่นสายการปิดท้ายที่ประมวลคายกระดาบานสำได้กระไดปลุยบารอมอย่างครั้งในซาใต้ของวัดเพียบชื่นเลื่อนจุ่มบนดำนาการในการเสิร์ฟองเกตการในเขตกรรมเลื่อนบรรดาการเลยพร้อมแต่งเพียบจนล็อกประหงในดำนาการเสิร์ฟองเกตนั่งดำนาการกัดกระไดบุกโกลชมูเอิร์ดอ้างหรือจุ่มสำหรับได้จีมนุษย์แต่เมเนกุดได้ตระบันตลาการเฟอร์การจอดประกันหนึ่งประดันเตียโตเปียปอนหนึ่งการในอำเภอเขตกรรมนี้ตีปรักษาจอนขบุบในฉบับระบบองค์การคณะกรรมการในฉบับอันตรายเจียด ICJ ลูกคิงสลีอาบัตได้สลบบานโจรวมคลอมเมอร์ดำนาการกัดกระไดนี้มีประสาทาการกัดกระไดบุกโกลชมูอัดอังนี้บ้านบรรซอตกในสมนูจิจรานได้เหมือนตอนบ้านจำลอยเป็นประกอบจุ่มเป็นกระในเซิร์ฟองเกตในกิจกรรมนี้ได้คณะกรรมการในโยนเทินถ่าระบบดักนอมกรมพนมเพ็งมีตัวในตีจำบัดเติร์ดแต่ดอสไลจิบในมวยในเซตระบบกรมกรุษาจนรองครัวหนังสาธารณชนขนมการสวายรอกาเปิดบาลูมันต่อทากาเปิดได้ท่าอำเภอกิจกรรมนี้บานกาลานหนึ่งกลายแวงน้อนในการการล่างในอำเภอวีประหามอกเลือสกรรมชนกาเปียเสดมนุษย์นักสกรรมชนนโยบายปัจจัยเนียได้บานกอตราอย่างฉบับล้ออัมพีการในสำหรับมนุษย์กลายประปอนตุลากาโดยชนะการบังการคณะกรรมการไอกริชนักอับเชียกฤษคือจีเรื่องดอททอมจำบัดบ่มพอดบาดแต่ตอนหนึ่งเรื่องนี้ได้ลูกซ้ำรังซีประเทียนจรณาสังครูเชียดการปิดไงติดดอบใครกันนะได้จิตไงควบปีชนำในการบังสำหรับลงบันดัดการเลยบานบังฮอซาในเรื่องตัมปัวเฟซบุ๊กระบบโลกทาโลกบานต่อตัวพอตางมวยจำนวนได้โลกอ้างทารถอมนายในระบบโลกคนซ้ายบัดบังเหมือนอ้อยซาเทระชนบานคืนโลกสามดังซีอ้างทาพอตางต่างนี้บรรจัดกันแต่ฉบับท่าอำเภอเพียวดะกรรมนี้ตระบานเรียบจอมลางดาวปะปัวโลกคนซ้ายจมเยอะบันมันคือบานโลกสามดังซีบานปราบศิษย์ไรได้อ้างทา Phó tang thay đại lục tận tua ban nút bằng hai than đã sầm lập bản đặt cam đây chia một nụ xe mình men ướt áng hai chuông sầm lập nụ tì video chặt không kê cắt tỏ kê cả lại na mình sọp từ nâng thì từ kia trong bằng hai là bằng cà phê là nâng cứ ao dương trong căn ở cuộc quát cứ cắt và lóng bằng play cái này ở đặc biệt bà lục sầm năng sĩ chỉ nét đã đặc biệt đằng ទៅតុលាការអាមេរិកដោយប្តឹងឲ្យក្រុមហ៊ុនប្រេងអន្តរជាតិអាមេរិក ទៅចុះឃោសនារកសម្លេងឆ្នោតឲ្យបកកាន់អំណាចផងនិងគម្រាមកំហែងពលរដ្ឋឲ្យចេញទៅបោះឆ្នោតផងនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិ Human Rights Watch លោក Brett Adam អំពាវនាវឲ្យសហគមន៍អន្តរជាតិដែលជាម្ចាស់ជំនួយកម្ពុជាដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនបែបនេះគឺដោយសារតែម្ចាស់ជំនួយទាំងនោះបានខិតខំជួយលុយរាប់ពាន់លានដុល្លារក្នុងរយៈពេល 20 បានបំផ្លាញការខិតខំប្រឹងប្រែងទាំងនេះចោលអស់គ្មានសល់ដោយសារតែការរំលោភបំពានយ៉ាងកំរោលទៅលើដំណើរការបោះឆ្នោតតាមបែបប្រជាធិបតេយ្យនៅកម្ពុជាថ្លែងក្នុងសេចក្ដីថ្លែងការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កាលពីថ្ងៃទី 12 ខែកក្កដាលោក Brett Adams បន្តថារបបលោកហ៊ុនសែនបានពង្រាយឧត្តមសេនីយ៍កាយសាហាវដូចជាលោកសៅសុខាអគ្គមេបញ្ជាការស្ដីទីនៃកងយុទ្ធពលខេមរភូមិន្ទលោកហ៊ីងមុនហៀងអគ្គបញ្ជាការរងនៃទីបញ្ជាការរដ្ឋានកងអង្គរៈ លោករដ្ឋស្រៀងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងលោកជួនសវណ្ណស្នងការនគរបាលរាជធានីភ្នំពេញជាដើមដែលបានចេញឃោសនាបោះឆ្នោតតាំងពីមុនរដូវកាលយុទ្ធនាការឃោសនាបោះឆ្នោតចូលមកដល់ម្លេះទូអ្នកទាំងនេះឃោសនាក្នុងរដូវកាលបោះឆ្នោតក៏ខុសច្បាប់ដែរលោក Brett Adams បន្ថែមថាគោលការណ៍ប្រជាធិបតេយ្យជាមូលដ្ឋានដើម្បីរៀបចំការបោះឆ្នោតឲ្យបានសេរីត្រឹមត្រូវនិងយុត្តិធម៌គឺតម្រូវឲ្យមន្ត្រីកងកម្លាំងប្រដាប់អាវុធនិងនគរបាលទាំងអស់ ខលើអាភិជាក្រិតពីគណៈបកនយោបាយប៉ុន្តែលោកប្រេតអាដាមបន្តថាការបោះឆ្នោតនៅថ្ងៃទី ចាប់ផ្ដើមធ្វើការវិតម្លៃស្ថានភាពកម្ពុជាក្រោយបិទបញ្ចប់បេសកកម្មរយៈពេល និងវិស័យការងារដ៏គួរឲ្យព្រួយបារម្ភនៅក្នុងប្រទេសកម្ពុជានៃរយៈពេលចុងក្រោយនេះបាទស្នងការពាណិជ្ជកម្មសហភាពអឺរ៉ុបអ្នកស្រីសេស៊ីលីយ៉ា បានជួបប្រជុំដាច់ដោយឡែកជាមួយមន្ត្រីរបបលោកហ៊ុនសែនក៏ដូចជាតំណាងសហជីពនានានៅកម្ពុជា បាទលោកអ្នកនាងជាទីមេត្រី 19 ឆ្នាំមុនគឺនៅថ្ងៃទី 13 ខែកក្កដាឆ្នាំ1999នេតការីរបាំព្រះរាជទ្រព្យដ៏ល្បីល្បាញមួយរូបគឺអ្នកស្រីពិសិដ្ឋពីលីកាបានស្លាប់បាត់បង់ជីវិតបន្ទាប់ពីឃាតករបាញ់សម្លាប់ទៅលើអ្នកស្រីចំនួន3គ្រាប់នៅគ្រាដែលអ្នកស្រីកំពុងចូលហាងលក់កង់មួយកន្លែងនៅក្បែរផ្សារអូរស័យក្រុងភ្នំពេញ3ខែក្រោយមកទេសនាបណ្ឌិតបារាំងមួយឈ្មោះ L'Express បានចុះផ្សាយដោយផ្អែកទៅលើផុសតាងមួយចំនួនថាភរិយារបស់លោកហ៊ុនសែនគឺអ្នកស្រីប៊ុនរ៉ានីហ៊ុនសែនតែម្ដងជាអ្នកនៅពីក្រោយនៃការបញ្ជាឲ្យបាញ់សម្លាប់អ្នកស្រីពិសិដ្ឋពីលីកាដោយសារភ្លើងប្រច័ណ្ឌស្នេហាត្រីកោណតើរឿងរ៉ាវនោះមានដំណើរដើមតោងយ៉ាងណាលោកជុនច័ន្ទបុតមានសេចក្តីរាយការណ៍មួយជូនលោកអ្នកនាងដូចតទៅ កក្កដាអាចចាត់ទុកថាជាខែមួយដែលមានព្រឹត្តិការណ៍បាញ់សម្លាប់ជនល្បីឈ្មោះនៅកម្ពុជាគួរឲ្យកត់សម្គាល់លោកហូសុកអតីតរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងមន្ត្រីមួយចំនួនរបស់គណៈបកហ៊ុនស៊ិនពេជ្រដូចជាលោកចៅសម្បត្តិហៅងើលោកគ្រូយឹមជាដើមត្រូវបានគេបាញ់សម្លាប់ក្នុងអំឡុងពេលរដ្ឋប្រហារកាលពីថ្ងៃទី5-6 ខែកក្កដាឆ្នាំ1997អ្នកស្រីពិសិដ្ឋពីលេខាសិល្បករនីដ៏ល្បីឈ្មោះត្រូវបានគេបាញ់សម្លាប់នៅថ្ងៃទី6ខែកក្កដាឆ្នាំ1999លោកបណ្ឌិតកែមលីអ្នកវិភាគដ៏ល្បីល្បាញត្រូវគេបាញ់សម្លាប់នៅថ្ងៃទី10ខែកក្កដាឆ្នាំ2016ពួកគាត់ទាំងនោះត្រូវមហាជនគោរពស្រឡាញ់ហើយចាត់ទុកមរណភាពរបស់ពួកគាត់ថាជាការបាត់បង់ធនធានជាតិដ៏កម្រទោះបីជាពួកគាត់ត្រូវគេបាញ់សម្លាប់ខ្លះអស់រយៈពេល21ឆ្នាំខ្លះ19ឆ្នាំនិងខ្លះទៀត2ឆ្នាំទៅហើយក្តីក៏អាជ្ញាធរនៅតែមិនទាន់វែកមុខរកឃាតករពិតដើម្បីផ្ដល់យុត្តិធម៌ដល់ពួកគាត់និងគ្រួសារនៅឡើយតើអាជ្ញាធរពិតជាខ្វះសមត្ថភាពឬមួយក៏អ្នកសម្លាប់ឬបញ្ជាឲ្យសម្លាប់គឺជាមេធំរបស់អាជ្ញាធរនោះតែម្ដងលើកលែងតែរឿងរ៉ាវអ្នកស្រីពិសិដ្ឋពីលេខាអ្វីត្បិតតែមានការសង្ស័យថាអ្នកនៅពីក្រោយឃាតកម្មទាំងនេះគឺជាមន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលក៏ដោយក៏នៅមិនទាន់មាននរណាម្នាក់ហ៊ានបញ្ចេញឈ្មោះដោយមានភ័ស្តុតាងអមជាមួយជាសាធារណៈនៅឡើយក្នុងករណីអ្នកស្រីពិសិដ្ឋពីលេខាវិញទស្សនាវដ្តី Express នៅក្នុងអត្ថបទមួយដែលមានចំណងជើងជាភាសាបារាំងថា Révélation sur un crime d'état ដែលប្រែថាការលាតត្រដាងនៅឧក្រិដ្ឋកម្មដែលបង្កឡើងដោយភ្នាក់ងាររដ្ឋចុះផ្សាយកាលពីថ្ងៃទី7ខែតុលាឆ្នាំ1999បានចោទចំតែម្ដងថាអ្នកស្រីប៊ុនរ៉ានីភរិយារបស់លោកហ៊ុនសែនគឺជាអ្នកបញ្ជាឲ្យគេសម្លាប់អ្នកស្រីពិសិដ្ឋពីលេខាទស្សនាវដ្តីហ៊ានចុះផ្សាយបែបនេះដោយផ្អែកទៅលើភ័ស្តុតាងមួយចំនួនដូចជាសៀវភៅកំណត់ហេតុរបស់អ្នកស្រីពិសិដ្ឋពីលេខារៀបរាប់រឿងរ៉ាវស្នេហារបស់នាងជាមួយលោកហ៊ុនសែនកំណាព្យឬដងស្នេហាសរសេរដោយដៃផ្ទាល់របស់លោកហ៊ុនសែនផ្ញើទៅអ្នកស្រីពិសិដ្ឋពីលេខាដែលទស្សនាវដ្តីអះអាងថាពិតជារបស់លោកហ៊ុនសែនមែនបន្ទាប់ពីទស្សនាវដ្តីផ្ទៀងផ្ទាត់ជាមួយសំណេរដៃដទៃទៀតរបស់លោកហ៊ុនសែនការសម្ភាសជាមួយសាក់សីដែលអះអាងថាអ្នកស្រីពិសិដ្ឋពីលេខាផ្ទាល់ជាអ្នកប្រាប់មុននឹងក្រោយការបាញ់ប្រហារថាគឺភរិយាលោកហ៊ុនសែនជាអ្នកបញ្ជាឲ្យសម្លាប់និងវត្ថុតាងមួយចំនួនទៀតដែលលោកហ៊ុនសែនបន្សល់ទុកនៅផ្ទះមួយនៅតាខ្មៅទីដែលលោកហ៊ុនសែនណាត់ជួបរួមស្នេហាជាមួយអ្នកស្រីពិសិដ្ឋពីលេខាទាំងលោកហ៊ុនសែននិងភរិយាលោកបានបដិសេធការចុះផ្សាយចោទប្រកាន់របស់ទស្សនាវដ្តី Expressហើយថែមទាំងចោទតបទៅវិញថាការចុះផ្សាយរបស់ទស្សនាវដ្តីគឺមានចេតនានយោបាយរៀបចំឡើងដោយក្រុមលោកសំរាំងស៊ីត្បិតប្អូនថ្លៃស្រីរបស់លោកសំរាំងស៊ីធ្វើការនៅទស្សនាវដ្តី Express នេះលោកហ៊ុនសែនថែមទាំងគំរាមប្តឹងទស្សនាវដ្តីពីបទបរិហាកេរ្តិ៍ថែមទៀតផងអ្នកស្រីពិសិដ្ឋពីលេខាគឺជាសិល្បករនីដែលមានពហុជំនាញដ៏កម្រមួយរូបនៅកម្ពុជាអ្នកស្រីគឺជានាដការីរបាំព្រះរាជទ្រព្យដែលបានទទួលការបណ្ដុះបណ្ដាលពីសាកលវិទ្យាល័យវិចិត្រសិល្បៈដោយមានសម្រស់ល្អត្រកាលពីធម្មជាតិអ្នកស្រីក៏ជាតារាឯកភាពយន្តនិងជាតួសម្ដែងខារ៉ាអូខេដ៏ពេញនិយមក្រៅពីនេះអ្នកស្រីក៏ចេះច្រៀងផងដែរអ្នកស្រីត្រូវខ្មាំងកំភ្លើងបាញ់ចំនួន3គ្រាប់កាលពីថ្ងៃទី6ខែកក្កដាឆ្នាំ1999នៅម្ដុំផ្សារឧរុស័យគ្រាដែលអ្នកស្រីកំពុងឈររកទិញកង់ជាមួយក្មួយស្រីអាយុ7ឆ្នាំម្នាក់នៅក្នុងសៀវភៅកំណត់ហេតុដែលគេអះអាងថាជាស្នាដៃរបស់អ្នកស្រីពិសិដ្ឋពីលេខាសរសេរយ៉ាងលម្អិតរៀបរាប់ពីស្នេហាក្រៅអាពាហ៍ពិពាហ៍របស់នាងនិងលោកហ៊ុនសែននិងពីការបែកបាក់ពីលោកហ៊ុនសែនវិញព្រមទាំងពីការគំរាមដល់ជីវិតពីសំណាក់លោកស្រីប៊ុនរ៉ានីហ៊ុនសែនតាមការលួចឲ្យដឹងពីលោកហុកឡងឌីផងយោងតាមសៀវភៅកំណត់ហេតុនោះអ្នកស្រីពិសិដ្ឋពីលេខាសរសេរថាកាលពីថ្ងៃទី11ខែមេសាឆ្នាំ1999វេលាម៉ោង3រសៀលលោកហ៊ុនសែនទូរស័ព្ទប្រាប់នាងថាប្រពន្ធលោកហាមមិនឲ្យតាក់ទងជាមួយនាងទៀតឡើយនិងថាឲ្យបដិសេធរាល់រឿងរ៉ាវដែលកើតឡើងបន្ទាប់ពីបានទទួលទូរស័ព្ទផ្ដាច់ស្នេហ៍នេះមកអ្នកស្រីពិសិដ្ឋពីលេខាក្រំគ្រាបេះដូង ហើយ បង្ហាញ ពី ការ ឈឺ ចាប់ របស់ នាង តាម ការ សរសេរ ក្នុង សៀវភៅ កំណត់ ហេតុ ជា រៀង រាល់ ថ្ងៃ ខ្ញុំ តែង ទន្ទឹង ចាំ ទូរស័ព្ទ ស្ទើរ បែក ថ្លើម ប្រមាត់ ខ្ញុំ កាត់ ចិត្ត មិន ដាច់ សោះ ខ្ញុំ តែង អង្គុយ សញ្ជប់ សញ្ជឹង គិត ខ្ញុំ ស្ទើរ ខ្លាច ជា មនុស្ស វិកល ចរិត ទៅ ហើយ ខ្ញុំ បាន សរសេរ ជា កំណាព្យ បាន យ៉ាង ច្រើន ឃ្លា ដែល ចេញ ពី ចិត្ត ខ្ញុំ ខ្ញុំ ស្រក់ ទឹក ភ្នែក រាល់ ថ្ងៃ គិត ឃើញ តែ រឿង ជូរចត់ ប្រចាំ ជីវិតទន្ទឹមនឹងចំបែងចិត្តបិទបែកបាក់ស្នេហ៍សិភើកំណត់ហេតុក៏បានចុះថាលុយរបស់នាងនៅធនាគារកាណាឌីយ៉ាក៏ត្រូវគេបិទមិនឲ្យមានដំណើរការព្រោះមានបញ្ជាពីលោកស្រីប៊ុនរ៉ានីមិនអនុញ្ញាតឲ្យទេព្រោះគេថាគឺជាលុយរបស់ប្តីគេនាងបន្តថាទឹកប្រាក់សរុបចំនួន$20,000បើកបានតែ$50,000ស្នេហាក៏បែកបាក់ប្រាក់ក៏ត្រូវគេបង្កកបន្ថែមលើនេះជីវិតនាងក៏ត្រូវគេគំរាមកំហែងកំណត់ហេតុចុះថ្ងៃទី10ខែឧសភាឆ្នាំ1999ឲ្យដឹងថាម៉ោង9:15 នាទីព្រឹកលោកអគ្គនាយកនគរបាលជាតិហុកឡង់ឌីបានហៅខ្ញុំទៅជួបនៅគៀនស្វាយកន្លែងមួយស្ងាត់គឺភោជនីយដ្ឋានមួយគាត់បាននិយាយប្រាប់ថាឲ្យខ្ញុំកិច្ចខ្លួនទៅទីណាមួយរយៈសិនទៅព្រោះលោកជំទាវប៊ុនរ៉ានីហ៊ុនសែនកំពុងខឹងខ្លាំងណាស់ប៉ងដល់ផ្ដាច់ជីវិតខ្ញុំទៀតខ្ញុំភ័យណាស់តែនៅទប់ស្មារតីខំមាត់សម្រាប់ទឹកភ្នែកដោយមិននឹកស្មានថាខ្ញុំត្រូវចាញ់បោកគេធ្ងន់ធ្ងរដល់ថ្នាក់នេះសោះខ្ញុំបង់ចិត្តខ្លាំងព្រោះពុំបានលក់ខ្លួនជាមួយសម្ដេចហ៊ុនសែនទេគឺស្រឡាញ់គ្នាដោយប្តីប្រពន្ធតែខ្ញុំល្ងងពេកហើយដែលជឿសម្ដីគេព្រោះខ្ញុំពុំដែលចាញ់បោកអ្នកណាម្នាក់សោះនេះជាមេរៀនទី1ដែលធ្វើឲ្យខ្ញុំបានស្គាល់លើមនុស្សអស់ចំនួនដែរខ្ញុំគិតថាមិនដឹងជាគេទុកឲ្យខ្ញុំរស់ឬក៏ឲ្យស្លាប់ទេព្រោះផែនដីនេះគេជាអ្នកគ្រប់គ្រងខ្ញុំមានតែព្រះនឹងធ្វើបន់ដើម្បីសងទៅគេទប់ទល់ជាមួយគេតែប៉ុណ្ណោះ2ខែក្រោយមកគឺនៅថ្ងៃទី6ខែកក្កដាអ្នកស្រីពិសិដ្ឋពីលីកាក្នុងវ័យ34ឆ្នាំត្រូវគេបាញ់ចំ3គ្រាប់មួយគ្រាប់ធ្លាយពីខ្នងទៅពោះ2គ្រាប់ទៀតបៀមជាប់នៅខ្នងអ្នកស្រីត្រូវបងប្អូនដឹកទៅព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែតជាបន្ទាន់គឺនៅតាមផ្លូវពីកន្លែងកើតហេតុទៅមន្ទីរពេទ្យនេះហើយដែលក្មួយស្រីរបស់អ្នកស្រីដែលរងរបួសដៃហើយដែលគេងទន្ទឹមនឹងអ្នកស្រីក្នុងរថយន្តដែរនោះអះអាងប្រាប់ទស្សនាវដ្តី Express ថាអ្នកស្រីពិសិដ្ឋពីលីកាខំត្រដរប្រាប់នាងថាគឺលោកស្រីប៊ុនរ៉ានីហ៊ុនសែនជាអ្នកទទួលខុសត្រូវក្នុងការបាញ់ប្រហារនេះការរៀបរាប់របស់ក្មួយស្រីអ្នកស្រីពិសិដ្ឋពីលីកាឈ្មោះសារ៉ែនសេរីមានស៊ីសង្វាក់គ្នាទៅនឹងការអះអាងរបស់លោកហេងពៅអតីតស្នងការនគរបាលរាជធានីភ្នំពេញនៅក្នុងបទសម្ភាសន៍ដោយឡែកមួយទៀតជាមួយទស្សនាវដ្តី Express លោកហេងពៅបញ្ជាក់ថារឿងរ៉ាវអំពីលោកជំទាវប៊ុនរ៉ានីជាអ្នកបញ្ជាឲ្យគេបាញ់សម្លាប់អ្នកស្រីពិសិដ្ឋពីលីកាគឺជារឿងពិតលោកហេងពៅប្រាប់ទស្សនាវដ្តី Express ថាក្នុងនាមជាអ្នកទទួលខុសត្រូវក្នុងការស្រាវជ្រាវឧក្រិដ្ឋកម្មកម្រិតធ្ងន់លោករកឃើញថាដំបូងឡើយលោកហុកឡង់ឌីមានទំនាក់ទំនងជាមួយអ្នកស្រីពិសិដ្ឋពីលីកាបន្ទាប់មកលោកហុកឡង់ឌីក៏ណែនាំអ្នកស្រីពិសិដ្ឋពីលីកាទៅលោកហ៊ុនសែនលោកហេងពៅប្រាប់ទស្សនាវដ្តី Express បន្តថាពេលរឿងនេះលេចឮដល់លោកស្រីប៊ុនរ៉ានីហ៊ុនសែនលោកស្រីខឹងជាខ្លាំងលោកហុកឡង់ឌីក៏សន្យានឹងលោកស្រីប៊ុនរ៉ានីថាខ្លួននឹងបំបែកអ្នកស្រីពិសិដ្ឋពីលីកាពីលោកហ៊ុនសែនវិញឲ្យបានលោកហេងពៅផ្ដល់បទសម្ភាសន៍ទៅឲ្យទស្សនាវដ្តី Express នេះកាលពីខែសីហាឆ្នាំ2006គ្រាដែលលោកត្រូវគេដកតំណែងពេលនេះលោកហេងពៅកំពុងជាប់ឃុំឃាំងនៅពន្ធនាគារព្រៃសររាល់ពេលដែលទស្សនាវដ្តី Express ចុះផ្សាយរឿងរ៉ាវតាក់ទងទៅនឹងការបាញ់សម្លាប់អ្នកស្រីពិសិដ្ឋពីលីកាមន្ត្រីដែលស្និទ្ធនឹងគ្រួសារលោកហ៊ុនសែនតែងគំរាមប្តឹងជានិច្ចក៏ប៉ុន្តែរហូតមកទល់ពេលនេះលោកហ៊ុនសែននិងភរិយារបស់លោកមិនត្រូវបានគេដឹងថាបានដាក់ពាក្យប្តឹងទស្សនាវដ្តីនោះឡើយខាងទស្សនាវដ្តី Express វិញក៏នៅតែប្រកាន់ជំហរមិនងាករាយចំពោះអត្ថបទរបស់ខ្លួនហើយអះអាងថាខាងទស្សនាវដ្តីមានសម្ភារៈប្រើប្រាស់ផ្ទាល់ខ្លួនរបស់លោកហ៊ុនសែនមួយចំនួនដែលជាភស្តុតាងផ្សារភ្ជាប់លោកហ៊ុនសែនទៅនឹងស្នេហាលួចលាក់របស់លោកនិងអ្នកស្រីពិសិដ្ឋពីលីកាថែមទៀតផងទោះបីជា19ឆ្នាំបានកន្លងផុតទៅហើយយុត្តិធម៌សម្រាប់អ្នកស្រីពិសិដ្ឋពីលីកានៅមិនទាន់មានពន្លឺអ្នកដែលដឹងរឿងរ៉ាវពិតភាគច្រើននៅមានជីវិតនៅឡើយក្នុងចំណោមនោះអ្នកខ្លះត្រូវជាប់ឃុំឃាំងអ្នកខ្លះទៀតគេចទៅរស់នៅក្រៅប្រទេសមិនទាន់ហ៊ានចេញមុខនិយាយការពិតដើម្បីរក្សាសុវត្ថិភាពផ្ទាល់ខ្លួននិងគ្រួសារក្នុងខណៈដែលតួឯកតួអង្គផ្ទាល់ក្នុងរឿងឃាតកម្មនេះមួយចំនួនកំពុងតែមានអំណាចពេញដៃនៅឡើយ ជាយ៉ាងណាក៏ដោយសាច់ញាតិរបស់អ្នកស្រីពិសិដ្ឋពីលីកាសច្ចាថាថ្ងៃណាមួយពួកគាត់នឹងមានឱកាសអាចលាតត្រដាងនៅរឿងរ៉ាវនានាពាក់ព័ន្ធនឹងឃាតកម្មនេះឲ្យសាធារណជនបានដឹងដោយផ្ទាល់ដើម្បីផ្ដល់យុត្តិធម៌ជូនអ្នកស្រីពិសិដ្ឋពីលីកាខ្ញុំជុនច័ន្ទបុត្រ អាស៊ីសេរី Washingtonបាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា